ប៉ុន្តែសិនិកជនរឿងរ៉ាវដ៏មានសារៈសំខាន់មួយទៀតដែលថ្មីៗនេះយើងឃើញថាមានការបោកប្រាស់នៃការដាក់ទុនឬក៏ដាក់លុយវិនិយោគតាមអនឡាញជាដើមតែយើងឃើញសារនេះនៅលើបណ្ដាញសង្គម Facebook ជាពិសេសគឺនៅបណ្ដាញ Telegram នៅថ្ងៃនេះគឺមូលបត្រនិយត្តកម្មមូលបត្រកម្ពុជានៅកិច្ចស្នងការនគរបាលជាតិបានប្រាប់ទៅបងប្អូនប្រជាពលរដ្ឋត្រូវបង្កើនការប្រុងប្រយ័ត្នខ្ពស់ចំពោះការដាក់លុយឬក៏គម្រោងវិនិយោគផ្សេងៗតាមអនឡាញពីព្រោះ វិញនាំឲ្យមានការខាត់បងតាក្រានរំលឹកដល់ប្រជាពលរដ្ឋនេះគឺក្រោយពីសង្កេតឃើញថាមានការផ្សព្វផ្សាយតេទៀនប្រជាពលរដ្ឋតាមបណ្ដាញបច្ចេកវិទ្យាទំនើបរួមមានបណ្ដាញសង្គម Facebook Telegram ដើម្បីដាក់ទុនវិនិយោគធ្វើឬក៏ធ្វើប្រតិបត្តិការជួញដូរឧបករណ៍ហេរញ្ញវត្ថុផ្សេងៗដោយសន្យាផ្ដល់មកវិញនូវអត្រាការប្រាក់ឬក៏ប្រាក់ចំណេញខ្ពស់ខុសប្រក្រតីដែលសកម្មភាពទាំងនេះពុំមានការអនុញ្ញាតពីអាជ្ញាធរមានសមត្ថកិច្ចនោះឡើយ ក្រុមអូក្រិដ្ឋជនបានបង្កើតក្រុមតេឡេក្រាមខ្លាំងៗឬក៏ប្រើប្រាស់បច្ចេកវិទ្យាទំនើបដោយខ្លែងបន្លំប្រើប្រាស់ឈ្មោះនិងរូបភាពរបស់ថ្នាក់ដឹកនាំស្ថាប័នក្រុមហ៊ុនដែលមានអាជ្ញាប័ណ្ណស្របច្បាប់នានាដើម្បីបម្រើសកម្មភាពផ្សព្វផ្សាយក្នុងបណ្ដាញសង្គមកន្លងមកក៏មានប្រជាពលរដ្ឋមួយចំនួនដែរក៏បានចាញ់បោកហើយក៏បានដាក់ប្រាក់ទៅនឹងគម្រោងវិនិយោគផ្សេងៗហើយមានការខាតបង់ថវិកានិងទ្រព្យសម្បត្តិ
ម្រងនៃការប្រមូលមូលនិធិតាមរូបភាពបែបនេះជាសកម្មភាពខុសច្បាប់និងជាអំពើឆបោកដែលមានចែងក្នុងក្រមព្រហ្មទណ្ឌនៃព្រះរាជាណាចក្រកម្ពុជាប៉ុន្តែប្រសិនបើមានការប្រមូលមូលនិធិធ្វើឡើងដើម្បីយកទៅវិនិយោគលើគម្រោងណាមួយច្បាស់លាស់គឺតម្រូវឲ្យមានអាជ្ញាប័ណ្ណឬក៏ការអនុញ្ញាតយត្តករមូលបត្រកម្ពុជាបើពុំដូច្នោះទេគឺនឹងត្រូវចាត់ទុកថាជាអាជីវកម្មនៃគម្រោងវិនិយោគរួមដោយខុសច្បាប់ដោយតែមានចែងក្នុងច្បាប់នៃការបោះផ្សាយនៃការជួញដូរមូលបត្រមហាជនបាទមូលធនបាទមូលបត្រមហាជននាយកតកមូលបត្រកម្ពុជានិងកិច្ចស្នងការនគរបាលជាតិបានបង្កើនកិច្ចសហការក្នុងការប្រមូលព័ត៌មាននិងបន្តឃ្លាំមើលនៅការអនុវត្តទាំងឡាយដែលគ្មានការអនុញ្ញាតឬក៏ពុំមានអាជ្ញាប័ណ្ណស្របច្បាប់ពីពិសេសការប្រើប្រាស់បច្ចេកវិទ្យាដើម្បីសម្រួលដល់ការអនុវត្តសកម្មភាពល្មើសច្បាប់តាមគ្រប់រូបភាពសម្ដៅរួមគ្នាបង្ការទប់ស្កាត់និងបង្ក្រាបតាមយន្តការច្បាប់បាទច្បាស់យន្តការច្បាប់ដែលមានជាធរមាននាយកតកមូលបត្រកម្ពុជានិងអគ្គស្នងការនគរបាលជាតិក៏ក្រើនរំលឹកនឹងពីវិនិច្ឆ័យសាធារណជនសូមប្រុងប្រយ័ត្នឲ្យបានខ្ពស់ចំពោះការដាក់ប្រាក់វិនិយោគតាមអនឡាញជាមួយនឹងគម្រោងគ្មានការអនុញ្ញាតឬក៏ខុសច្បាប់ទាំងឡាយ